Welcome or welcome back អញ្ចឹងឯនំផងដែរពួកយើងនឹងធ្វើការបន្តទៅលើមេរៀន Adobe Illustrator មេរៀនទី8 Himalaya poster អញ្ចឹងយើងក្រឡេកទៅមើល size របស់យើងទាំងអស់គ្នាចំពោះ size គឺ 600px គុណនឹង 600px ចំពោះ data របស់យើងវិញយើងមានដូចជារូប product មួយហើយក៏ដូចជារូប logo មួយផងដែរអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរពួកយើងចូលទៅដល់ការធ្វើទាំងអស់គ្នាជាដំបូងយើងធ្វើការបើកនៅកម្មវិធី Adobe Illustrator រួចហើយយើងចុចទៅលើ Create New អញ្ចឹងជាបន្តមកទៀតនោះអ្នកទាំងអស់គ្នាចុចទៅលើ Print ហើយអ្នកទាំងអស់គ្នាចុចទៅលើ Letter ហ្នឹងហើយក៏យើងធ្វើការបដូរຂະຫນາດរបស់យើងទៅជា Pixel រួចហើយយើងធ្វើការវាយបញ្ចូលនៅ600 Pixel ចំពោះ height របស់យើងក៏600 Pixel ដែររួចហើយយើងចុចទៅលើ Create ឬក៏ Key Enter អញ្ចឹងនៅពេលដែលយើងធ្វើការទទួលបាន artwork មួយនេះរួចមកហើយជាដំបូងយើងធ្វើការ save វាជា file ជាមុនសិនអញ្ចឹងយើងចុចទៅលើ file រួចហើយយើងចុចទៅលើ save as យើងចុចទៅលើ save on computers បន្ទាប់មកយើងធ្វើការជ្រើសរើសទីតាំងដើម្បីផ្ទុកនៅ file មួយនេះអូខេអញ្ចឹងយើងអាចធ្វើការ rename វាសិនបានដែរអូខេអញ្ចឹងបន្តមកទៀតនោះយើងក៏ធ្វើការចាក់ទៅលើ background របស់យើងប៉ុន្តែមុននឹងធ្វើការចាក់ background យើងធ្វើការទាញរូប product ដើម្បីធ្វើការ clone ពណ៌ឬក៏ copy ពណ៌ដើម្បីឲ្យពណ៌របស់យើងនឹងវាតាក់ទងទៅនឹង product របស់យើងជាមុនសិនអូខេអញ្ចឹងជាដំបូងយើងធ្វើការប្រើប្រាស់នៅ rectangle tool ដើម្បីចាក់ជា shape មួយអូខេអញ្ចឹងបន្តមកទៀតអ្នកទាំងអស់គ្នាคลิกទៅលើ panel gradient មួយនេះរួចហើយអ្នកទាំងអស់គ្នាដៅវាមួយចំណុចបន្ទាប់មកវាក៏អនុញ្ញាតឲ្យអ្នកទាំងអស់គ្នាធ្វើការដាក់បញ្ចូលនៅពណ៌ gradient បានអញ្ចឹងយើងធ្វើការប្រើប្រាស់ color picker មួយនេះរួចហើយធ្វើការបដូរ style របស់វាពី linear ទៅ radial ក៏បានដែរនៅក្នុង poster របស់យើងនេះប៉ុន្តែនៅក្នុង Adobe Illustrator យើងអាចធ្វើការប្រើប្រាស់ជា freeform gradient មួយទៀតក៏បានដែរអូខេចាំបន្តមកអូខេចាំបន្តមកដើម្បីធ្វើការទាញវាបាននោះអ្នកទាំងអស់គ្នាធ្វើការប្រើប្រាស់នៅ gradient tool នេះដែលយើងប្រើវាសម្រាប់ធ្វើការទាញពណ៌វាឲ្យវាមក gradient នៅត្រង់ចំណុចណាទៅចំណុចណាអញ្ចឹងឧទាហរណ៍យើងទាញពីកណ្ដាលមកគៀននេះចេះអញ្ចឹងវាចេញមកបែបនេះអញ្ចឹងបើសិនជាយើងទាញបែបនេះវិញ gradient យើងចេញជាបែបនេះវិញអូខេអញ្ចឹងយើងធ្វើការទាញបែបនេះសម្រាប់ poster របស់យើងថ្ងៃហ្នឹងអូខេនៅពេលដែលយើងធ្វើការចាក់ background រួចមកហើយអ្នកអាច delete នៅរូបភាពឬក៏ product របស់យើងបានហើយជាបន្ទាប់នោះអ្នកទាំងអស់គ្នាក៏ធ្វើការចូលទៅលើកម្មវិធី Photoshop ដើម្បីធ្វើការ remove នៅ background ដែលប្រើប្រាស់ pen tool ដោយដែលពួកយើងបានធ្វើការបង្ហាញជាច្រើនរួចមកហើយបើអ្នកទាំងអស់គ្នាមិនទាន់ច្បាស់អំពីការប្រើប្រាស់ pen tool ដើម្បី remove background អ្នកទាំងអស់គ្នាអាចធ្វើការ check ទៅលើវីដេអូចាស់ៗបានអូខេអញ្ចឹងសម្រាប់នាងខ្ញុំធ្វើការកាត់វារួចមកហើយអញ្ចឹងនាងខ្ញុំធ្វើការទាញ link វាចូលតែម្ដងអូខេអញ្ចឹងដើម្បីធ្វើការ free transform វាដោយនាងខ្ញុំបានបង្ហាញនៅនិយាយច្រើនលើកមកហើយយើងធ្វើការចុចទៅលើ key shift ដើម្បីកុំឲ្យខូចទ្រង់ទ្រាយអូខេអញ្ចឹងបន្តមកទៀតអ្នកទាំងអស់គ្នាធ្វើការ duplicate វា2ដងដើម្បីទាញបានជា product វា2ដងអូខេចឹងយើងធ្វើការ control C រួចហើយ control V ហើយអ្នកទាំងអស់គ្នាធ្វើការ control V ម្ដងទៀតក៏បានដែរព្រោះថា control C ដើម្បី copy ហើយ control V វិញគឺដើម្បី paste អូខេចឹងយើងធ្វើការ free transform វារួចហើយយើងធ្វើមិនឲ្យវានៅកណ្ដាលហ្នឹងឲ្យវារៀងធំជាងគេបន្តិចអូខេចឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការ align វាឬក៏រៀបចំវារួចមកហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការ select វាទាំងអស់ដើម្បីធ្វើការគ្រប់វាក៏សិនក៏បានដែរអូខេបន្តមកយើងចុចទៅលើ key shift អូខេ
អូខេអញ្ចឹងជាបន្តមកទៀតយើងធ្វើការប្រើប្រាស់នៅ rectangle tool ដើម្បីចាក់ជាពណ៌ម្ដងទៀតអូខេរួចហើយយើងធ្វើការបដូរពណ៌ទៅជាពណ៌សវិញយើងធ្វើការ right click ទៅលើរូបប្រដាប់របស់យើងបន្ទាប់មក arrange bring to front អូខេអញ្ចឹងបន្តមកទៀតយើងធ្វើការប្រើប្រាស់ pen tool ដើម្បីគូជា shape សម្រាប់ដាក់នៅ logo របស់យើងអូខេអញ្ចឹងយើងធ្វើការបិទ stroke កន្លែង rectangle យើងសិនក៏បានដែរអូខេអញ្ចឹងបន្តមកទៀតនោះអ្នកទាំងអស់គ្នាក៏ធ្វើការប្រើប្រាស់ pen tool ដើម្បីគូជា shape សម្រាប់ដាក់ទៅលើ logo របស់ពួកយើងអូខេអូខេអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការគូវារួចមកហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការទាញបញ្ចូលនៅរូប logo របស់យើងចូលអូខេចេញធ្វើការសេរីវាឲ្យដូចមិនមើលទៅឲ្យចំកណ្ដាលនៃ shape របស់យើងមួយហ្នឹងអូខេអញ្ចឹងបន្តមកទៀតនោះអ្នកទាំងអស់គ្នាក៏ធ្វើការសរសេរអក្សរជា text ចឹងយើងធ្វើការបដូរ fill color ទៅជាពណ៌សរួចហើយយើងក៏ធ្វើការបដូរ font យើងធ្វើការជ្រើសរើស font ដែលយើងចង់ប្រើប្រាស់បន្ទាប់មកយើងធ្វើការ Ctrl C រួច Ctrl V វាដើម្បីទាញនៅ text ហ្នឹងម្ដងទៀតអូខេអូខេចឹងយើងធ្វើការ select វាទាំងអស់ដើម្បីធ្វើការគ្រប់វារួចហើយយើងធ្វើការ transform ដែលប្រើប្រាស់ shift key ហើយបន្តមកទៀតនោះអ្នកទាំងអស់គ្នាក៏ត្រូវការសារ៉េឬក៏សរសេរជា text ជាអក្សរខ្មែរវិញម្ដងចឹងយើងធ្វើការប្រើប្រាស់ឬក៏ជ្រើសរើស font ឲ្យហើយចឹងសម្រាប់កន្លែងហ្នឹងពួកយើងនឹងធ្វើការប្រើប្រាស់នៅ KH អាំង free hand ឬក៏ KH អាំង left hand បន្ទាប់មកយើងធ្វើការបដូរ keyboard layout របស់យើង អូ
អញ្ចឹងនៅពេលដែលទាំងអស់គ្នាធ្វើការសរសេរជា text រួចមកហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការ align វាជាមុនសិនអញ្ចឹងយើងធ្វើការ align វាអូខេអញ្ចឹងយើងចុចទៅលើ align tool មួយនេះបន្ទាប់មកយើងធ្វើការ align វា horizontally align left អូខេយើងធ្វើការ align វាបែបហ្នឹងដើម្បី make sure ថាគៀមវាខាងចុងហ្នឹងគឺវាមានភាពស្មើគ្នាចាំបន្តមកយើងធ្វើការ select អក្សរទាំងអស់ដើម្បីធ្វើការសេរីវាឲ្យរៀងទូចជាងមុនបន្ទាប់មកយើងក៏ធ្វើការដាក់វាចូលទៅលើ artwork របស់យើងអូខេចឹងយើងធ្វើការគ្រប់វាសិនរួចហើយ align horizontally align center ចឹងយើងអាចធ្វើការទាញវាចូលមកក្រោមទៀតក៏បានដែរអូខេបន្ទាប់មកជាចុងក្រោយនោះសម្រាប់ text របស់យើងធ្វើការសរសេរជា website របស់គេចឹងសម្រាប់ពណ៌យើងអាចធ្វើការចម្លងពីអក្សរ logo របស់គេបន្ទាប់មកយើងធ្វើការជ្រើសរើស font អញ្ចឹងបន្តមកទៀតយើងធ្វើការប្រើប្រាស់នៅ rectangle tool មួយនេះដើម្បីចាក់ជា shape រួចហើយយើងធ្វើការទាញនៅ anchor point ឬក៏ corner របស់យើងនៅចុងនេះឲ្យវាមានភាព round អូខេចុងបន្តមកទៀតយើងក៏ធ្វើការ copy color ពី logo របស់គេអូខេបន្តមកយើងក៏សរសេរជា textចឹងយើងធ្វើការគ្រប់វារួចហើយសេរីវាឲ្យនៅចំកណ្ដាលនៃ shape របស់យើងអូខេចឹងយើងធ្វើការ Control S ដើម្បី save artwork របស់យើងម្ដងទៀតអញ្ចឹងនៅពេលដែលយើងធ្វើការ save រួចមកហើយអ្នកទាំងអស់គ្នាចុចទៅលើ file បន្ទាប់មក export as រួចហើយអ្នកទាំងអស់គ្នាជ្រើសរើសទីតាំងដើម្បីផ្ទុកនៅ result របស់យើងបន្ទាប់មកអ្នកទាំងអស់គ្នាក៏ធ្វើការចុចទៅលើ use artwork មួយនេះរួចហើយយើងចុចទៅលើ exportចឹងយើងធ្វើការបដូរ color model ទៅជា RGB វិញរួចហើយយើងចុចទៅលើ OK ចឹងដល់ពេលដែលយើង export ហើយយើងធ្វើការក្រឡេកទៅមើល result របស់យើងទាំងអស់គ្នាអូខេនេះគឺជា result នៃ artwork របស់យើងអញ្ចឹងបើអ្នកទាំងអស់គ្នាចូលចិត្តនៅវីដេអូមួយនេះអ្នកទាំងអស់គ្នាអាចធ្វើការចុច like subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗទៀតនៅពេលបន្តទៀតបាយបាយ